សូមគោរពនឹងជម្រាបសួរប្រិមត្តជាទីគ្រប់ប្រាប់បានមានដំណឹងបន្ទាន់មួយតាកតើងទៅនឹងការផ្អើលឆោឡោពេញភូមិនៅស្រុកទឹកផុសស្លាប់ទុំទួនគ្នាក្រោយផឹកទឹកអណ្ដងដៃមានការផ្ចាប់ផ្អើលនិងស្លន់ស្លោគ្រប់គ្នានៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2020នៅក្នុងភូមិជីប្រងឃុំជីបស្រុកទឹកផុសខេត្តកំពង់ឆ្នាំងមានប្រជាពលរដ្ឋ២នាក់បានបាត់បង់ជីវិតទុំទួនគ្នាបន្ទាប់ពីពួកគេបានផឹកទឹកអណ្ដងដៃនៅក្នុងនោះដែរអ្នកកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកខេត្តកំពង់ឆ្នាំងមានចំនួន13នាក់នេះបើតាមការចុះផ្សាយរបស់ BTV Cambodia នៅក្នុងហេតុការណ៍ដ៏ចម្លែកបើតាមការបញ្ជាក់របស់អ្នកភូមិបានឲ្យដឹងថាប្រជាកសិករក្នុងភូមិខាងលើចំនួន15នាក់ពួកគាត់បានទៅដងទឹកអណ្ដងដៃមួយនៅជិតចំការអឺលឹកយកមកផឹកក្នុងពេលដែលពួកគាត់បានទៅច្រូតកាត់ស្រូវបន្ទាប់ពីផឹករួចប្រមាណជាង1ម៉ោងក៏មានការពុលនិងបានស្លាប់បន្តគ្នាចំនួន2នាក់ចំណែកឯមនុស្ស13នាក់ទៀតកំពុងសង្គ្រោះនៅមន្ទីរពេទ្យខេត្តនៅឡើយក្នុងនោះបើតាមការសន្និដ្ឋានជំនាញដំបូងបានបញ្ជាក់ថាករណីពុលទឹកស្លាប់នេះអាចមកពីអ្នកចំការប្រព្រឹត្តថ្នាំពុលរួចយកទៅលាងនៅក្បែរអណ្ដងនោះនាំឲ្យមានគ្រោះថ្នាក់បែបនេះចា៎នេះគឺជារឿងមួយដែលភ្ញាក់ផ្អើលខ្លាំងមែនទែនដែលស្ថិតនៅខេត្តកំពង់ឆ្នាំងក្នុងនោះមានប្រជាពលរដ្ឋចំនួន2នាក់គាត់បានផឹកទឹកអណ្ដងដៃហើយក៏បានស្លាប់បាត់បង់ជីវិតតែម្ដងហើយចំណែកឯមនុស្ស13នាក់ទៀតកំពុងតែសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកខេត្តនៅឡើយទេហើយបើតាមការអះអាងជំនាញដំបងនោះគឺករណីពុលទឹកនេះអាចមកពីអ្នកចំការដែលគាត់ប្រើប្រាស់ថ្នាំពុលរួចយកទៅលាងនៅក្បែរអណ្ដងនោះទើបនាំឲ្យមានគ្រោះថ្នាក់បែបនេះចាតទៅទៅនឹងអត្ថបទនេះនឹងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងសូមបន្តជូនអត្ថបទទី2ដែលតទៅទៅនឹងអ្នកនាងមូលិការកស៊ីកាន់តែធំផ្អល់អ្នកស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យអ្នកលក់អនឡាញអ្នកនាងមូលិការបានធ្វើឲ្យភ្ញាក់ផ្អើលដល់អ្នកលក់នៅស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យព្រោះតែនាងដាក់ promotion ពិសេសរយៈពេល3ថ្ងៃថ្ងៃទី25ដល់ថ្ងៃទី27ខែវិច្ឆិកាដែលកាត់ស្ទុក10000ដុល្លារហើយចែកកដោទូរស័ព្ទ12 Pro ម៉ាស់មួយដើមនោះស្រាប់តែមានអ្នកលក់ជាច្រើនទិញកញ្ចប់នេះដែលក្នុងនោះមានទាំងអាជីវករនៅខេត្តបន្ទាយមានជ័យបានទិញ10000ដុល្លារដល់ទៅ5ឈុតមានន័យថាទិញស្តុកពិសេសនេះចំណាយដល់ទៅ50000ដុល្លារទទួលបានទូរស័ព្ទដៃដល់ទៅ5គ្រឿងទៀតផងនៅលើ Facebook របស់អ្នកនាងមូលិកានាងបានបញ្ចេញសារថាជំយៈ10000ដុល្លារ5ឈុតតំណាងនៅខាងម៉ាឡៃអញ្ចឹងបានរង្វាន់ទូរស័ព្ទ12 Pro Max 5គ្រឿងហើយបន្ទាប់ពីស្ងាត់ COVID-19 បន្តិចនេះអ្នកនាងមូលិកាកាន់តែពង្រឹងអាជីវកម្មរបស់នាងតាមអនឡាញដោយផ្ដល់នូវការ promotion ពិសេសដល់អ្នកលក់ទាំងឡាយដែលទិញកញ្ចប់តាមលក្ខខណ្ឌរបស់នាងចំពោះអតីតតារាចម្រៀងរ៉ុករូបនេះបានអះអាងថានាងសប្បាយចិត្តទើបទិញរថយន្តថ្មី Ford 2020តម្លៃជាង120,000ដុល្លារឲ្យស្វាមីកាលពីថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2020ទើបនាងបង្កើតកម្មវិធីនេះឡើងដើម្បីឲ្យអតីតជនរបស់នាងរីករាយជាមួយគ្នាដែរអ្វីដែលគួរឲ្យកត់សម្គាល់នោះនាងថាមានអ្នកសម្រុកទិញឈុតនោះជាច្រើនហើយពួកគាត់សុទ្ធតែទទួលបានទូរស័ព្ទទំនើប12 Pro Max ដោយការសន្យារបស់នាងដោយឡែកតាក់ទងទៅនឹងអាជីពសិល្បៈវិញអ្នកនាងមូលិកាថាដោយសារតែមិនញឹករឿងរកស៊ីពេកហេតុនេះហើយមិនទាន់មានពេលឡើងឆាកវិញទេប៉ុន្តែនាងនៅតែស្រឡាញ់អាជីពចម្រៀងនិងឆ្លៀតធ្វើបទចម្រៀងចេញដោយខ្លួនឯងចាតាក់ទងទៅនឹងអត្ថបទទាំងពីរនេះនាងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមគោរពលា